សួស្តីលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅក្តៅដែលតាក់ទងទៅនឹងមានសុខសភាភញាផ្អើលខ្លាំងក្រោយលោកឆនសវណ្ណរាជទំលាយចំណងអាពាពីពីលខំលាក់ទុករាប់សប្តាហ៍ឆ្នាំនៅព្រឹកថ្ងៃទី29ខែធ្នូបាទអានេះមហាជននិយមប្រើប្រាស់បណ្ដាញសង្គមបង្ហាញការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយកំពូលតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសលោកឆនសវណ្ណរាជទំលាយអាចកំបាំងអាពាពីពី12ឆ្នាំរបស់តារាចម្រៀងស្រីជូមុខមាសសុខសភាដែលខំលាក់ទុកមកជាច្រើនឆ្នាំប្រិយមិត្តពិតជាមិនណាក់ស្មានទេថាតារាចម្រៀងស្រីសំឡេងធ្ងន់ក្រលួចរូបនេះរៀបអាពាហ៍ពិពាហ៍រួចបាត់ទៅហើយដោយកន្លងមកនាងមិនដាល់ទេទំលាយរឿងនេះទើបតែមិត្តភ័ក្ដិស្និទ្ធស្នាលគឺលោកឆនសវណ្ណរាជទំលាយនៅព្រឹកនេះចំថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍របស់បាមាសសុខសភានិងស្វាមីរយៈពេល12ឆ្នាំមិនត្រឹមតែប៉ុណ្ណោះមានមហាជនបាមិនមែនមិនត្រឹមតែមហាជននោះទេដែលភ្ញាក់ផ្អើលជាមួយនឹងរឿងនេះសំបីតែសម័យខ្លួនផ្ទាល់គឺមានសុខសភាក៏ភ្ញាក់ផ្អើលផងដែរក្រោយឃើញមិត្តបង្ហោះរូបភាពសែនចងដៃរបស់ខ្លួនកាលពី12ឆ្នាំមុនដោយនាងបានចូលទៅខមមិនបែបអសំណើចថាធ្វើស៊ីសាហាវណាស់ពុរាជបាទយ៉ាងណាទៅមិញក្រោយឃើញបែបនេះមហាជនច្រើនក៏បានសម្ដែងការចូលរួមអបអរសាទរដល់អ្នកនាងបាទទោះជាអាពាហ៍ពិពាហ៍នេះភាគរយតិចណាស់ដែលមានមហាជនដឹងពលគឺមានតែមិត្តរួមអាជីពនិងមនុស្សចំណិតប៉ុណ្ណោះដែលជ្រាបដោយឡែកបាទទោះជាបាទដំណឹងរៀបការតាំងពីឆ្នាំ2009ទើបតែបែកធ្លាញក្រោមស្នាដៃបុរសរូបស្រស់បាទឆនសវណ្ណរាជក្តីប៉ុន្តែក៏ឡោមមកមានសុខសភាក៏មិនដែលលាក់មុខស្វាមីរបស់នាងដែរជារឿយៗអ្នកទាំងពីរតែងតែបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាជាហោហែគ្រាន់តែមហាជននឹកស្មានបាទថាអ្នកទាំងពីរគ្រាន់តែជាគូស្នេហ៍ធម្មតាតែគ្រប់យ៉ាងត្រូវបានទម្លាយហើយថាអ្នកទាំងពីរគឺជាគូស្វាមីភរិយានឹងគ្នារយៈពេល12ឆ្នាំកន្លងមកហើយអញ្ចឹងប្រិមិត្តមិនធម្មតាទេបាទកាលពីដល់10ឆ្នាំហើយបាទបងប្អូនតិចមែនទែនដល់ដឹងអានឹងយើងនិយាយការប៉ុតណាមិននិយាយយ៉ាងម៉េចទេបាទបងប្អូនតិចមែនដែលបានដឹងតាក់ទងទៅនឹងបាទបញ្ហាហ្នឹងបាទបញ្ហារៀបអាពាហ៍ពិពាហ៍ហ្នឹងឃើញថាបាទសំបីតាអេដមីនក៏ចង់ភ្ញាក់ផ្អើលដែរបាទក៏ចង់ភ្ញាក់ផ្អើលដែរអញ្ចឹងតាក់ទងទៅនឹងអត្ថបទព័ត៌មានប្រិមត្តបាទចូលរួមខមមិនម្នាក់មួយផងបើសិនជាលើកទៅលើសលួសត្រូវខុសដល់ប្រការណាមួយក៏សំខាន់តែអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលា